បាទជម្រាបសួរបងប្អូនស្វាគមន៍មកកាន់ Channel មុនពីរុន KH បាទថ្ងៃនេះខ្ញុំមានរស្សីស្អាតមួយយ៉ាងបាទប្រភេទដូចថាខ្ញុំធ្លាប់ដាក់លើមុនដែរប្រភេទគឺរស្សីគេហៅថាកងថ្នាំងហ្នឹងគឺមានថ្នាំងមួយមានខ្នែងដោះជុំវិញបាទហើយក៏នេះអញ្ចឹងរិស្សីហ្នឹងមុនហ្នឹងខ្ញុំធ្លាប់ដាក់តែអត់មានដោះកដាសាច់ទេតែរិស្សីនេះគឺប្រភេទរិស្សីកងថ្នាំងហ្នឹងហើយគឺមានដោះកដាសាច់ទៀតបាទអញ្ចឹងពិសេសដែរហើយនេះជើងនំរោបដោះសាច់នេះបាទដាក់លេងសិនទៅតាមពិតរុនធំទៅរោជើងនំរោណាឯតូចរុនតូចហ្នឹងបន្តិចបាទដាក់ទៅសំល្មមបាទនេះចំណុចដោះកដាសាច់ចំណុចដោះកដាសាច់គឺនេះពីថ្នាំងជាប់គ្នាបាទអញ្ចឹងចំណុចពិសេសមានថាត្រឹមថាគ្រាន់តែរិស័យកងថ្នាំងនេះគឺគេរົບបានមួយហើយគេអាចគ្រប់បានប្រើទៅខាងនេះខាងនោះអីចឹងតាមជំនាញរិស័យហ្នឹងទៅហើយស្អាតមួយទៀតគឺនេះដោះកដាសាច់បាទដោះកដាសាច់ពីរជាប់គ្នាអញ្ចឹងដោះកដាសាច់នេះគឺខាងចំណេញស្នែបន្ទន់ចិត្តហើយអញ្ចឹងរិស័យនេះគឺវាពិសេសម្យ៉ាងដែរបាទខ្ញុំថតដាក់ចែកជូនបងប្អូនទស្សនាទៅបាទនឹងរិស័យកងថ្នាំងហើយមានដោះកដាសាច់ទៀតអញ្ចឹងស្អាតពិសេសបងប្អូនដែលឃើញរិស្សីមានថ្នាំងមួយហើយខ្នែងដោះចូលវិញអញ្ចឹងនេះគ្រាន់តែការចែកជូនបងប្អូនទស្សនាទេបាទហើយបើមានពេលអីហ្នឹងដើររូលេងទៅទៅជួបអីសោះរបស់ល្អហើយបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសូមជម្រាបលាបាទ